សួស្តីបងប្អូនទាំងអស់គ្នាលោកគ្រូឈ្មោះដូចបញ្ញាគឺជាគ្រូបង្រៀននៃវិទ្យាល័យហ៊ុនសែនពីមជីកងនៅក្នុងកម្មវិធីសាលារៀនចំនួនថ្មីថ្ងៃនេះគឺយើងនឹងសិក្សានៅមុខវិជ្ជាគីមីវិទ្យាថ្នាក់ទី9ដែលមាននៅជំពូកទី2ដែលនិយាយពីកាបូនអុកស៊ីសែននិងអ៊ីដ្រូសែនអញ្ចឹងយើងនឹងចាប់ផ្ដើមចូលទៅកាន់មេរៀនទី2ដែលនិយាយពីអុកស៊ីសែនបាទដល់ឡាយមេរៀនទី2អុកស៊ីសែននេះគឺយើងបានរៀននៅសប្ដាហ៍មុនរួចមកហើយអញ្ចឹងយើងរៀននៅក្នុងថ្ងៃនេះគឺជាភាគបន្តនៃមេរៀនអុកស៊ីសែនបាទអញ្ចឹងយើងចូលទៅដល់ចំណុចទី4ដែលនិយាយពីទង្វើអុកស៊ីសែនបាទឬក៏ការធ្វើអុកស៊ីសែនបាទអញ្ចឹងយើងចូលទៅមើលវត្ថុបំណងទាំងអស់គ្នាបាទដែលវត្ថុបំណងរបស់យើងក្រោយបញ្ចប់នៅវីដេអូមេរៀននេះសោះទាំងអស់គ្នាគឺទី1គឺពន្យល់បានច្បាស់លាស់ពីការទង្វើអុកស៊ីសែនក្នុងប្រតិកម្មបំបែកទឹកអុកស៊ីសែនតាមរយៈការពិសោធន៍និងវត្ថុបំណងទី2រៀបចំសម្ភារៈផលិតនិងធ្វើពិសោធន៍ដំណើរការពិសោធន៍ទឹកអុកស៊ីសែនបានត្រឹមត្រូវអញ្ចឹងក្រោយពីដែលបងប្អូនបានសិក្សានៅคลิปវីដេអូនេះគ្រូសង្ឃឹមថាបងប្អូនអាចអនុវត្តការពិសោធន៍នេះនៅតាមផ្ទះរៀងៗខ្លួនបានប៉ុន្តែសូមឲ្យការពិសោធន៍នោះគឺធ្វើយ៉ាងណាឲ្យមានការបំរុងប្រយ័ត្នបាទគឺធ្វើឲ្យមានបំរុងប្រយ័ត្នពីព្រោះវាអាចមានគ្រោះថ្នាក់ដល់រាងកាយឬក៏សុខភាពរបស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងចូលទៅកាន់ខ្លឹមសារទាំងអស់គ្នាដែលយើងនឹងចាប់ផ្ដើមនៅចំណុចទី4ដែលនិយាយអំពីទង្វើអុកស៊ីសែនបាទអញ្ចឹងគឺគេអាចទង្វើអុកស៊ីសែនចេញពីប្រតិកម្មគីមីឬប្រតិកម្មបំបែកបានដែលយើងរៀននៅក្នុងនេះគឺមាននៅសមីការ3ប្រភេទហើយសមីការទី1គឺ HCO ដែលជាបារតអុកស៊ីតគឺគេអាចបំបែក HCO ទៅជាបារតបូកជាមួយនឹងអុកស៊ីសែនបាទអញ្ចឹងគឺនេះគឺជាប្រតិកម្មបំបែកដែលគេគ្រាន់តែយកបារតអុកស៊ីតទៅបំបែកបានទៅជាបារតបូកជាមួយនឹងឧស្ម័នអុកស៊ីសែនអញ្ចឹងគឺគេអាចទង្វើអុកស៊ីសែនចេញបានដោយគេគ្រាន់តែយកបារតអុកស៊ីតទៅបំបែកបាទនឹងសមីការទី2របស់យើងគឺ H2O បាទ H2O គឺជាម៉ូលេគុលទឹកគឺបំបែកបានទៅជាឧស្ម័នអ៊ីដ្រូសែននិងឧស្ម័នអុកស៊ីសែនអញ្ចឹងឧស្ម័នអុកស៊ីសែននេះគឺគេអាចទង្វើវាចេញមកពីម៉ូលេគុលទឹកបាទដោយគ្រាន់តែយកម៉ូលេគុលទឹកនោះទៅធ្វើជាអគ្គិសនីវិភាគបាទធ្វើជាអគ្គិសនីវិភាគនោះគេនឹងអាចទង្វើអុកស៊ីសែនចេញបានបាទនឹងសមីការទី3របស់យើងគឺ H2O2 បាទ H2O2 គឺមានឈ្មោះថាទឹកអុកស៊ីសែនឬហៅម្យ៉ាងទៀតអ៊ីដ្រូសែនពេអុកស៊ីតអញ្ចឹងអ៊ីដ្រូសែនពេអុកស៊ីតនេះគឺគេអាចបំបែកវាចេញទៅជាម៉ូលេគុលទឹកបូកជាមួយនឹងឧស្ម័នអុកស៊ីសែនអញ្ចឹងសមីការទី3ក៏គេអាចទង្វើអុកស៊ីសែនចេញមកពីទឹកអុកស៊ីសែនបានផងដែរអញ្ចឹងសមីការទាំង3នេះគ្រូនឹងលើកយកនៅសមីការខាងក្រោមដែល H2O2 ជាទឹកអុកស៊ីសែនយកមកធ្វើការពិសោធន៍ដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងទៅមើលការពិសោធន៍ទាំងអស់គ្នាដែលយើងនឹងពិសោធន៍គឺទង្វើអុកស៊ីសែនចេញពីអ៊ីដ្រូសែនពេអុកស៊ីតបាទឬក៏យើងអាចនិយាយបានថាការធ្វើអុកស៊ីសែនចេញមកពីទឹកអុកស៊ីសែនបាទបានដូចគ្នាអញ្ចឹងយើងមើលសម្ភារៈទាំងអស់គ្នាបាទសម្ភារៈរបស់យើងដែលសម្ភារៈទី1គឺគ្រូត្រូវការកែវអែឡែនចំណុះ100មីលីលីត្របាទសម្រាប់ធ្វើការពិសោធន៍និងសម្ភារៈទី2គឺអ៊ីដ្រូសែនពេអុកស៊ីតឬទឹកអុកស៊ីសែនដែលយើងអាចរកបាននៅតាមហ្វាម៉ាស៊ីឬក៏រកបាននៅតាមកន្លែងលក់នៅសារធាតុគីមីមួយចំនួនបាទនិងទី3គឺម៉ង់កាណែសឌីអុកស៊ីតបាទម៉ង់កាណែសឌីអុកស៊ីតគឺវាជាបណ្ដោពណ៌ខ្មៅបាទនៅក្នុងថ្មពើដែលយើងអាចរកបាននៅតាមកន្លែងលក់ចាប់ហួយនានាឬក៏ម្យ៉ាងទៀតបងអាចប្រើថ្លើមជ្រុកបាទថ្លើមជ្រុកយើងធម្មតាហ្នឹងគឺយើងអាចប្រើបានឬក៏ម្យ៉ាងទៀតអាចប្រើជាប្រភេទដែកគួរច្រេះបាទដែកគួរច្រេះក៏បានដែរបាទស្រ័យតែបងប្អូនចង់ធ្វើការពិសោធន៍អញ្ចឹងបើយើងស្រឡាញ់ដែកគួរច្រេះយើងអាចប្រើដែកគួរច្រេះបើយើងចង់បានម៉ង់កាណែសឌីអុកស៊ីតគឺយើងអាចហ
ឯកមណ្ឌលថ្មពើយកវាបានយ៉ាងនេះគឺកែវអេតឡាញរបស់យើងបាទនេះគឺជារូបរាងរបស់វាបាទអញ្ចឹងយើងចូលទៅមើលដំណើរការពិសោធន៍ទាំងអស់គ្នាបាទដំណើរការពិសោធន៍ទី1គឺចាក់ទឹកអុកស៊ីសែនចូលទៅក្នុងកែវអេតឡាញបាទនិងទី2គឺដាក់ថ្លាមជ្រុកឬក៏ម៉ង់កាណេសឌីអុកស៊ីតហ្នឹងគឺដាក់ចូលទៅក្នុងកែវអេតឡាញដែលមានទឹកអុកស៊ីសែនប៉ុន្តែយើងកុំដាក់ច្រើនពេកបដាក់ច្រើនពេកគឺវាអាចបញ្ចេញនៅកម្ដៅខ្លាំងបាទវាអាចប៉ះពាល់ដល់រាងកាយរបស់យើងគឺយើងត្រឹមប្រើត្រឹមតែប្រមាណតិចតួចបំផុតបាទនឹងទី3គឺយើងដាក់រងើកភ្លើងបាទរងើកភ្លើងឬក៏រងើកសរសៃធូបបាទសរសៃធូបយើងអុជហ្នឹងឬក៏ម្យ៉ាងទៀតបងអូនអាចប្រើជារងើកឈើគូសបាទរងើកឈើគូសគឺយើងដាក់ចូលទៅក្នុងកែវអេតឡាញក៏បានដែរអញ្ចឹងរងើកឈើគូសគឺវាមិនមានការឆេះនោះទេប៉ុន្តែប្រសិនបើបងប្អូនដាក់រងើកឈើគូសនោះឬក៏រងើកធូបហ្នឹងចូលទៅក្នុងកែវអេតឡាញនោះនឹងធ្វើឲ្យរងើកធូបឬក៏រងើកឈើគូសនឹងមាននៅចំហេះកាត់ឡើងគឺធ្វើឲ្យទាំងពីរនេះគឺឆេះបាទអញ្ចឹងរងើកឈើគូសឬក៏រងើកធូបហ្នឹងគឺវាឆេះគឺឆេះដោយសារវត្តមានអុកស៊ីសែនបាទអញ្ចឹងបន្ទាប់ពីការពិសោធន៍យើងចូលមើលការសង្កេតគឺអញ្ចឹងទឹកអុកស៊ីសែនធ្វើប្រតិកម្មបំបែកដោយឯកឯងជាទឹកនិងអុកស៊ីសែនបាទអញ្ចឹងប្រតិកម្មទឹកអុកស៊ីសែនហ្នឹងគឺវាប្រតិកម្មដោយឯកឯងដល់បែកទៅជាម៉ូលេគុលទឹកហើយនិងអុកស៊ីសែនប៉ុន្តែប្រតិកម្មបំបែកហ្នឹងគឺមានលក្ខណៈយឺតបាទយឺតអញ្ចឹងប្រសិនបើយើងចង់ឲ្យវាមានលក្ខណៈសកម្មឬក៏ខ្លាំងគឺយើងត្រូវប្រើនៅកាតាលីករបាទយើងទៅប្រើនៅកាតាលីករហើយកាតាលីករនោះគឺជាបណ្ដោថ្មពើឬក៏ថ្លើមជ្រុកខោថ្លើមត្រីឬក៏ដែកគូច្រេះបាទអញ្ចឹងគឺយើងអាចប្រើទាំង4នេះធ្វើជាកាតាលីករហើយកាតាលីករហ្នឹងគឺជាសារធាតុដែលជួយជំរុញល្បឿនប្រតិកម្មគីមីអញ្ចឹងយើងគ្រាន់តែដាក់ថ្លើមជ្រុកឬក៏ដាក់បណ្ដោថ្មពើចូលទៅក្នុងទឹកអុកស៊ីសែននោះនឹងធ្វើឲ្យវាមានការបំបែកយ៉ាងឆាប់រហ័សផងដែរបាទអញ្ចឹងសម័យការតាំងប្រតិកម្មរបស់យើងគឺទឹកអុកស៊ីសែនបំបែកទៅជាម៉ូលេគុលទឹកហើយនឹងឧស្ម័នអុកស៊ីសែនបាទអញ្ចឹងយើងចូលសេចក្តីសន្និដ្ឋានទាំងអស់គ្នាបាទសន្និដ្ឋានគឺគេអាចបង្កើតអុកស៊ីសែនបានដឹងងាយពីប្រតិកម្មបំបែកទឹកអុកស៊ីសែនឬក៏យ៉ាងទៀតគឺគេអាចទៀងផ្ទាត់អត្តសញ្ញាណកម្មអុកស៊ីសែនបានដោយតេស្តនឹងរងើកធូបឬក៏ឈើគូសបាទបានដូចគ្នាអញ្ចឹងយើងអាចសរុបសេចក្តីបានថាដូចនេះគឺគេត្រូវការបន្ថែមកាតាលីករម៉ង់កាណេសឌីអុកស៊ីតឬក៏កាតាលីករថ្លើមជ្រុកដើម្បីបង្កើតឲ្យល្បឿនប្រតិកម្មគីមីហ្នឹងកាន់ឡើងយ៉ាងឆាប់រហ័សបាទបាទអញ្ចឹងមិញគឺយើងរៀននៅក្នុងផ្សារតតូននឹងការពិសោធន៍អញ្ចឹងគ្រូចង់ឲ្យបងប្អូនទៅមើលការពិសោធន៍ទាំងអស់គ្នាបាទបាទអញ្ចឹងបន្ទាប់ពីការពិសោធន៍គឺគ្រូមានលំហាត់មួយសម្រាប់ឲ្យបងប្អូនធ្វើនៅផ្ទះបាទដែលលំហាត់របស់យើងគឺសោះម្នាក់នៃវិទ្យាល័យហ៊ុនសែនពីមជកងបានទង្វើអុកស៊ីសែនចេញពីទឹកអុកស៊ីសែន 3.00 ក្រាមបាទដែលកគឺគេឲ្យយើងនឹងចោលសរសេរសម័យការតាំងប្រតិកម្មខាងលើនិងខគឺចោលករណីម៉ាស់និងមីតអុកស៊ីសែនដោយ
អុកស៊ីសែន32ក្រាមមានមាត្រ 22.4 លីត្រគេឲ្យម៉ាសអាតូមអ៊ីដ្រូសែនស្មើ1អូម៉ាសអាតូមស្មើ16បាទអញ្ចឹងនេះគឺជាលំហាត់កិច្ចការផ្ទះនៅក្នុងសប្តាហ៍នេះហើយមេរៀនគ្រូក៏បានបញ្ចប់ត្រឹមតែប៉ុណ្្នេះប្រសិនបើបងប្អូនមាននៅចម្ងល់ឬឆ្ងល់ត្រង់ចំណុចណាមួយបងប្អូនអាច comment នៅក្នុង Facebook page របស់សាលារៀនចំនួនថ្មីវិទ្យាល័យហ៊ុនសែនពីមជ្ឈមណ្ឌលគ្រូនឹងចូលទៅធ្វើការ reply រាល់សំណួរបងប្អូនទាំងអស់គ្នាបាទសូមអរគុណចំពោះការតាមដានទស្សនា